ប្រាសាទអីគេដែរអូន? ប្រាសាទអង្គរវត្តបង។ អូយអ្នកទាំងអស់គ្នាស្អីស្អាតហើយឆ្លាតខ្លាំងមែនតើបាទនេះចាស់នេះអូន? នឹងប្រាសាទប្រទេសសៃបង។ វ៉ាវអូយចាស់នេះអូន? នឹងបាយ័នបង។ អូយអូនឯងអ្នកសាទៅសៀមរាបមែន? ខ្ញុំកាលមុនអ្នកនៅសៀមរាប។ អ្នកសៀមរាបសួរចំអ្នកនៅសៀមរាបទាំងអស់គ្នាចាស់នេះអូន? នឹងតាព្រំបង។ តាព្រំអូយនិយាយទៅអ្នកសៀមរាបអូយចាស់នេះអូន? នឹងប្រាសាទព្រះវិហារ។ ព្រះវិហារវ៉ាវអ្នកទាំងអស់គ្នាគឺជាតំបន់ទេសចរក៏ដូចជាបេតិកភណ្ឌរបស់ប្រទេសកម្ពុជាអ្នកទាំងអស់គ្នាOK ចាស់នេះអូន? នឹងប្រាសាទតាមាន់។ អូយវ៉ាវអ្នកទាំងអស់គ្នាអូយចំអូនឯងក៏ទាំងអស់ហ្មងគ្រប់ប្រាសាទហ្មងអ្នកទាំងអស់គ្នាទាំងស្អាតហើយទាំងឆ្លាតទៀតអូយថ្ងៃនេះគឺរកអស់ប្រទេសចក្រានក្រាមហ្មងអ្នកទាំងអស់គ្នាចាស់នេះអូនប្រាសាទអីគេដែរអូន? ប្រាសាទតាក្របីបង។ អូយវ៉ាវនិយាយទៅគឺត្រូវត្រូវច្រើនខ្លាំងមែនតើហ្មងអ្នកទាំងអស់គ្នាឥឡូវនេះមានប្រាសាទមួយទៀតប្រាសាទហ្នឹងនៅលើភ្នំឥឡូវសួរគាត់ហ្មងតើឥឡូវប្រាសាទអីគេអូន? ដូចប្រហែលប្រហែលបងតែភ្លេចឈ្មោះ។ អូយអ្នកទាំងអស់គ្នានិយាយទៅគឺគាត់មិញខ្ញុំសួរច្រើនខ្លាំងមែនតើគាត់ត្រូវខ្លាំងមែនតើឥឡូវអ្នកដែលមើលវីដេអូតើនេះគឺជាប្រាសាទអីកុំភ្លេចចូល comment ផងហើយចង់ឲ្យបងមកការទៅលេងណាណាកុំភ្លេច comment ទាំងអស់គ្នាOK មកអូនអូនដែលត្រូវការជាមួយនឹងទូរស័ព្ទដែលមានថ្មធំក៏ដូចជាអេក្រង់ធំហើយតម្លៃសមរម្យតែ99ដុល្លារកុំភ្លេច Redmi 15C ថាមពលខ្លាំងរាល់ថ្ងៃ។